សបាយក្នុងចិត្តដែរមេម៉ាយមែនក៏ប៉ុន្តែមេម៉ាយស្ដុករាល់ថ្ងៃរស់នៅជាមួយនឹងកូនពីរនាក់ក្មួយម្នាក់អូយថាវាសបាយណាស់ទៅពិបាកចាត់រឿងអ្វីទ្រព្យសម្បត្តិក៏មានផ្ទះសម្បែងក៏មានកូនក៏មានអត់តែប្តីតែខ្ញុំរាល់ថ្ងៃនឹងសុំសិលរាល់តែសិលមិនដែលខានមកសិលណាទេកដុំឆែកម៉ែជំរាបសួរអូយបញ្ជ្រុលម៉ែខ្ញុំថ្ងៃនេះធំណាស់ហើយវាស្អីម៉ែខ្ញុំលឺល្អូល្អូងើងើដឹងនិយាយស្អីឯងចង់បានប្តីដែរឯងធ្លាក់ខ្យល់ពីនាយមកនេះអូយកុំប្តីផ្ដាស់ណាម៉ែប្រាក់ហាមខាត់ឲ្យហើយចាម៉ែចំណាស់នឹងហើយ កុំនិយាយអារឿងប្តីស្អីជាមួយម៉ែឲ្យសោះទៅវត្តទៅវារាល់តែសិលចាគួរតែដឹងហើយគ្រាន់តែម៉ែប្រាប់ម៉ែសង្កេតឃើញប្រហែលថ្ងៃនេះឃើញអាក្មេងមួយវាអើតលើមអើតលើមតាមរបងផ្ទះអាណាតូនម៉ែម៉ែខ្ញុំឆ្ងល់ដែរហ្នឹងណាអើអត់លើមអត់លើមមានមកពីណាម៉ែអញសង្ស័យឃើញដែរអត់ទេខ្ញុំសង្ស័យមកហមឲ្យអូនហ្មងអូយអូនទេសង្ស័យគេចង់បានមីកទូចឯងទេអូយខ្ញុំមិនតាន់ចង់បានប្តីទេម៉ែកុំចង់បានកុំអឺចង់បានអ៊ំឯងហ្នឹងឯងឈួតទេហីអើយមកជើងម៉ាំងឥឡូវអញថាមែនម៉េចម៉េចអ៊ំថាហ្នឹងអាហ្នឹងមែនណាងអូនអើយបងស្រឡាញ់ណាងណាស្អីវាស្អីហ៎អញឃើញអើតលើមអើតលើមតាមរបងផ្ទះអញរាល់ថ្ងៃណាងស្អីមកហៅអញណាងព្រះហើយមើលណាងអត់មានអាណិតបេះដូងបងទេឬអឺបេះដូងបងបេះដូងបងកំពុងតែពុះកញ្ជ្រោលពីពោតប្រៀបបានដូចនឹងបាយពុះដែលបងស្រឡាញ់ណាងស្ទើរលេបណែអាក្មេងបល័យក្បាលឯងមិនស្មើនឹងចៅរបស់អញផងអូយឯងមកហៅអញសិតតាណាងអូនណាងអូនអញត្រូវជាស្អីឯងណាងអូនរបស់របរប្រើកើតគុំទុកដុតចោលណានាងអំបែកគាត់ទៅតែចង់និយាយថាម៉េចហ៎ម៉ែណែណាងអើយស្រីណាងអើយណាងអើយស្រីណាងណែណាងអើយស្រីណាងអើយណាងអើយស្រីណាងអូគេញ៉ៃគ្នាបងឲ្យសូមស្នេហ៍ណាងអើយណាងដល់ខ្ញុំណែបងសូមមកស្នេហ៍ណាងអូនឯអូនណាងមេត្តាដល់បងបើហើនអញចំណាស់នឹងហើយមកហៅអញសិតតាអូនណាងអូនណាងម៉ែអូនម៉ែវាយចិត្តទៅចេញឲ្យឡើងទៀតអូនណាងទោះបីជាអូនអូនវាយបងយ៉ាងណាក៏ដោយក៏បងនៅតែស្រឡាញ់អូនជានិច្ចម៉ែកុំវាយគាត់អីគាត់ចិត្តល្អសឹងអីហ្នឹងម៉ែវាស្អីណាងគួរតែណាងស្ដាប់កូនយើងណាណាងអ្នកណាកូនម៉ែកូនឯងណាអីអានេះម៉ែអាក្មេងបើហើនម៉ែច្រឡោខាងម៉ែអាម៉ែចាចាអាក្មេងឈួតម៉ែឯងទុកការអីដាក់គាត់ខ្លាំងម៉ែគាត់ជាមនុស្សស្លូតបូតសឹងអីហ្នឹងម៉ែណាងមកទៀតអូយគាត់មានកដោជូនម៉ែបងទិញកដោជូនណាងអូយម៉ែទទួលយកម៉ែជួយមកស្មាក់នេះណានាងមានកដោទៀតឲ្យចងថងច្រើនជាន់ម៉ែជាន់ហ្នឹងកដោម៉ែទទួលយកម៉ែអូយមានប៉ាក់ទៀតម៉ែពាក់ទៅវត្តស្អាតតើមានប៉ាក់ពាក់ទៅវត្តមិនបាញ់ក្បាលអីហ៎ពាក់ទៅវត្តស្អីម៉ែមើលសិនមើលសិនមើលសិនអាវចូលមកឲ្យអញហីអើយអានេះមើលសិនអូនយកមើលច្បាស់មើលបើហើនបើហើនបើហើនណាងងាប់ឲ្យម៉ែយើងចេះខ្មាស់គេណាងចឹងចឹងណាងបើណាងលែងបងចុះកូនយើងតើមានអនាគតក៏អត់កូនយើងកូនយើងកូនប្តីអញទេអូយតកូនស្អីឯងហ៎បើប្តីណាងស្លាប់បាត់ហើយចុះកុយ អាក្មេងចង្រៃនេះម៉ែម៉ែផ្ទះស្បែងវា នៅណាម៉ែឪវានៅណាមិនចេះបដៅកូន ម៉ែម៉ែទៅខំគាត់ទៅអីទេម៉ែមកខ្ញុំថាសរសៃឲ្យម៉ែបាត់ខឹងម៉ែគាត់ចិត្តល្អសឹងអីហ្នឹងម៉ែស្រឡាញ់គាត់ទៅម៉ែធ្វើម៉េចយើងខ្ញុំនេះអត់មានឪពុកអត់មានអីចឹងពិបាកណាស់ម៉ែមានមិនពិបាកទេឪឯងស្លាប់តាំងពីឯងនៅតូចក្រូចឆ្មាម៉ែបីបាច់រក្សាមកដល់ប៉ុណ្ណេះមិនចាំបាច់ឲ្យអ្នកណាមកផលលមាស់បីបាច់រក្សាឯងទេកូន អូយម៉ែម៉ែកុំនិយាយអញ្ចឹង អាណិតបង អាណិតគាត់ណាមួយគាត់ស្រឡាញ់ម៉ែឯងគាត់ខំទៅទិញកៅអៅ ម៉ែខ្ញុំធ្វើទៅស្អីឲ្យម៉ែស្រួលណាម៉ែណា មកទៀតទេ ម៉ែតាំងចង់ហើមណាកូនឲ្យ ស្រួលទេម៉ែ ម៉ែ ស្រួលណាស់ ស្រួលណាម៉ែណធូរនៅម៉ែធូរនៅតិចទៀតអីម៉ែ នាងអូន កូនបើអត់ពីប៉ាប៉ាទៅកូនថែអាសាខ្លួនណាកូន ចា ណែមើលកូនយើងណាប៉ា ហាកូនបោះឯងហ៎ហា បងផ្ដាំហើយផ្ដាំទៀតមើលថែអាសាកូ ប ន ងទៀតបងទៀតហាបងទៀតហ៎ អូនវាយបងបងអត់ថែទេនាងអូនណាងនឹងទេ អាយុ16 អូយក្បាលនៅពលានខ្លួនអស់ នាងវាយឡើងនាងនាងវាយបងឡើងហើបក្បាលពីមុខយីបជួយនាងស៊ីនឹងបជួយបងទៅ អូយក្បាលឡាលងសិលមើលព្រះកម្រិតអូយម៉ែ អូយម៉ែវាយល្អស្អី ច្បាច់អញសុកសុកហេតុអីក៏ឲ្យអាបកាច់នឹងមកច្បាច់ឲ្យអញ គាត់ចង់ធ្វើសរសៃឲ្យម៉ែស្រួលខ្លួន ចាញ់ចាញ់អ៊ំស្រួលអី ចូលផ្ទះ ចាតោះអើយបាន ចូលរៀន ទៅហើយម៉ែទៅហើយ អ៊ំមិនកុំកាចពេក ម៉ែកាចពេក រស់ស៊ីដូចគេវាពិបាកឥឡូវរស់ស៊ីដូចខ្ញុំស្រួលរស់ស៊ីដំពងគោថ្ងៃមុនទៅត្បូងភូមិចងគោហើយហើយអត់តាន់បានដំពងវាផងវាដំខ្ញុំមុនឈប់ធ្វើតែអាហ្នឹងអាកយអើអានេះនឹកដើមដង្ហើមដល់អឺអញស្មានតែអាមេរិកបាត់ហើយ ទៅណាហ្នឹង ហ៎ ទៅណា អញឈប់មករស់ស៊ីដំពងគោហ្នឹង វិញទៅណាមកណាហ្នឹងរស់ស៊ីអី ឈប់រស់វាដំអញពេក អូ មានអីរស់ឥឡូវពុំឯងនៅណាបាត់ឈឹងឲ្យទៅណា អញមានពុន ហើយស្អាតបាតអើយ អញមានពុនហើយ មានពុនហើយអីមានពុនហៅគ្នាស៊ីកាផង ហៅឯណាបើហៅរកឯងរមឃើញការអញស៊ីពី3ភូមិមក អីទៅស៊ីច្រើនភូមិណា អីការអញប្រាប់ធម្មតាភ្ញៀវយកពីតកតុយគ្នាមកអញ្ចឹងអស់មួយភូមិចូលមួយភូមិអស់មួយភូមិចូលមួយភូមិ អូអាន កាលអ្នកមានលុយឯង កូនគេអ្នកមានណា អើ គេនៅណាម៉ា អើស្គាល់ទេ ណាគេ ណាងនោះ យីណាងនោះកើតភូមិហ្នឹង អ្នកមានស្ដុកអានេះ អី ពុនអញហ្នឹង មែន អើ អូអាចជួយអបអអើអាមានណាស់អូយាយនឹងមានណាស់ស្វិតមែនតែមានក ូនកំមុំមាន2នាក់ក្មួយមួយក ូនកំមុំ2ក្មួយមួយទៀត អើ អញមួយមក ទោះឯងគិតយូរទៅអនាគតទៅឯងត្រូវហៅអញ ហៅម៉េច ប៉ាពួកម៉ាណាឡើយស៊ីបាយនៅ តមានណាបាយ ទៅស៊ីទៅ អត់មកទឹកហើយព្រឹងមិញបាន តែពុនអញ 2ចាន ស៊ីបាយតែពុនអញអញទៅទាលុយគេតិច អញ្ចឹង ហើយមិននិយាយច្រើនទេខ្ញុំពូម៉ាក់ប្តីប៉ុណ្ណឹងបានណា អញ្ចឹងហ៎ ហ្នឹងហើយ បាទ មិនបញ្ចេញឈ្មោះញ៉ៃខ្ញុំពូម៉ាក់ប្តី អូអញ្ចឹង គាត់ស្អប់ណាស់តែអាណាអូយឬសូឈ្មោះហៅប្តីគាត់កុយកុយអីគាត់ស្អប់ណាស់និយាយ ហ្នឹងប្រពន្ធគេគោរពប្តី ហ្នឹងហើយ អាហ្នឹងរស់ស៊ីចម្រុងចម្រើនណា គាត់ប្រាប់ថាពួកខ្ញុំពូម៉ាក់ប្តី អា ណាទៅទៅស៊ី ឯងទៅណា ទៅទៅអញទៅទាលុយគេតិច អាចចឹងចាំស្រោតមកវិញ អើ អើ តើនេះឯងទៅបានស៊ីអញក៏បានស៊ីដែរទៅស៊ីបាយដែរ ទៅកាហាយដល់ព្រះអើយព្រះអូយអាក្មេងពីវាវាកាលហ្នឹងវាមកពីណាអាយុកុំអាយុកុំអាយុកុំបាត់ម៉ាស៊ីន អ្នកអើយអ្នកនហ្នឹងវៃអ្នកអើយអ្នកអូមៀបសួរបាទមៀបសួរ ចា អូអ្នកអញញឹមស្រស់ ព្រះ អញញឹមស្រស់ហើយមានបជ្រុយអញ្ចឹងអញ្ចឹងបានតែល្បី អ្នកបជ្រុយបជ្រុយពីកណែត មកនឹងមកថាតែមហោបាយទឹកអីផ្ទះអ្នកហ្នឹងខ្ញុំហ្នឹងពួកម៉ាក់ប្តីអ្នកហ្នឹងណា ពួកម៉ាក់ប្តីខ្ញុំ បាទអូពួកម៉ាក់នេះយូរតាំងពីណាពីណីមក អូខ្ញុំយល់បាទប៉ិហ្នឹងអាសានិយាយប្រាប់ខ្ញុំណាស់មុននឹងគាត់ស្លាប់មានពួកម៉ាក់ច្រើន អូស្រឡាញ់គ្នាណានឹងខ្ញុំណា ចាចា តាំងពីនៅរៀនរហូតដល់ឈប់រៀន អូចា ខ្ញុំប្រាប់អូនអ្នកអើយ អូ អ្នកអើយបាទ ណែមិនអីទេបាយទឹកមកពេល បាទ ឬក៏អ្នកចង់ប្រសានៅនឹង4 5ថ្ងៃក៏បានដែរ អត់ទេសុំតែមកពេលខ្ញុំធ្វើដំណើរទៅមុខទៀតបាទអើយសំណាងណាស់បានប្រពន្ធចេះដឹងអញ្ចឹងណា អាណិតដែរពួកម៉ាក់ប្តីក៏ដូចជាប្តីដែរព្រោះពួកម៉ាក់គាត់អូយស្រឡាញ់គ្នា អូអានឹងរាប់អានគ្នាខ្ញុំយូរហើយ ចាចាមីនាង ចាម៉ែ លើកបាយមកហូបមកកូន អូរៀបបាយតោះតោះដល់ អើ រៀបបាយភ្ញៀវមានភ្ញៀវ យកមកជូនពូណែ បាទ អុយប្រពន្ធកូនអីអត់ទេ អូប្រពន្ធខ្ញុំឆ្កែស៊ីបាត់ហើយ ម៉ែ លើកមកកូន លើកដាក់ណាម៉ែ ដាក់នឹងទៅដាក់នេះ អូ អេ ចា ឲ្យស៊ីអាណាទុកអាណា តាច់ចឹង អូខ្ញុំដាក់បាយហ្នឹងអូពូជំរាបសួរ អញងាប់ហើយ ណែ ពូនេះសួរ បាទ ពូសម្បូរយើងអ្នកថ្លៃថ្នូរ បាទ ភ្ញៀវដឹងភ្ញៀវ ខ្ញុំចុក យើងលើកបាយមកហូបមកកុំលេងអញ្ចឹងយើងដាក់អញ្ចេះ អូយើងដាក់ចឹងហើយម៉ែខ្ញុំសុំត បាទ ភ្ញៀវ អូអឺ ណែវើ ចឹងអីម៉ែ ពីរដងហើយណា ខ្ញុំរៀនដាក់ហ្នឹងម៉ែ ចូលទៅផ្ទះ តោះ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 ម៉ែទៅម៉ែ ថាទៅ នឹងស៊ីអាណាទុកអាណាដល់ចឹងកូនអ្នកទាំងអស់ហ៎ កូន